ຈາຖ້າໃຫ້ເປັນບໍລະໄມສະໄຕປີນະບາລະຍົນຕຶຝ្រោຍຕັກຈາເລືອກຣີໄຟໃນ ចាលើករីហ្វេនៅវត្តកំសានបន្តទៅបានស្រោចទឹកផងបារជនទៅបុកនៅរបងជាដីជ្រលទៅបុករថយន្តមួយគ្រឿងនៅម៉ូតូពីរគ្រឿងរួចហើយទៅបុកកត់លោកធ្វើឲ្យធ្លុះជញ្ជាំងនិងបាក់បង្កាន់ដៃធ្វើឲ្យមានការព្យាបាលការពីម៉ោង 6 ព្រលប់ថ្ងៃទី 18 សីហាតាមផ្លូវបេតុងចូលវត្តកំសានចាំមុខកត់លេខ 4 ក្នុងវត្តកំសានក្រុមតា 4 ភូមិព្រះពលាសង្កាត់ចក្រព្រៃប្រាក់ចាសសង្កាត់ព្រៃប្រាខណ្ឌច្បារអំពើ ព្រះពរមានពីកលែងកាន់ហេតបានដឹងថាមុនពេលដែលកាត់ហេតស្ត្រីពីរនាក់បារជនហេឡិនដឺពណ៌ទឹកប្រាក់ក្នុងគោលបំណងទៅស្រោចទឹកលោករីហ្វេនៅថ្ងៃពេញបរមីនៅកត់លេខ 4គណៈដែលបារជនចាទៅដល់ក្បែរកត់ហើយក្នុងគោលបំណងគឺរាយរជនទុកឲ្យចាទុកឲ្យហើយកុំឲ្យថាស្រោចទឹកបារទុកឲ្យហើយស្រោចទឹករួចនឹងបានឡើងទៅតែម្ដងចាមុនពេលរាយត្រឡប់ក្រោយវិញអូចាអេមើលឈប់ខ្ញុំនេះវិញចាពេលបារជនទៅដល់ក្បែរកត់ហើយនឹងក្នុងគោ
ក្រោយវិញទៅដល់គឺពីការទៅលិចស្រាប់តែអ្នកបើកបោះជាស្ត្រីគាត់ភ័យស្លន់ស្លោពេកច្រឡំចាជន់ហ្គែចាអូចាច្រឡំជន់ហ្គែជ្រោទៅបុកនៅរបងចេះដីរបស់លោក នីប៉ោះចាក់អង្រែក្រោមធ្វើឲ្យខូចខាតហើយបូជាកោតទៅខាងឆ្វេងទៅបករថយន្តរ៉េហ្វ័រពណ៌ក្រហមមួយគ្រឿងទៀតបណ្ដាលឲ្យផុងទ្វារក្រោយខាងឆ្វេងនិងបោនិងឲ្យបោកបែកអេក្រង់ iPad ចាមកអ៊ីហ្វូមួយគ្រឿងរួចហើយរថយន្តបង្កជ្រោះទៅបកបង្កាន់ដៃគាត់លេខ4និងជ្រោះទៅបកធ្លុះចិញ្ចាំងចាមួយផ្ទាំងទៀតទៅរថយន្តអស់លម្អឿនទៅមុខលេខរួចហើយក្រោយពេលដែលកាត់ហើយពីគីខាងរថយន្តបានធ្វើការចរចាជាមួយជនរងគ្រោះទាំងអស់ដោយសងសំណងទៅលើម៉ូតូគប់ទឿ10ដុល្លារម៉ូតូហុងដាត្រីម150ដុល្លាររថយន្តរ៉េហ្វ័រ500ដុល្លារថ្លៃជួសជុល iPad ចានឹងហ្វងទៅម្ចាស់ចេតិយចំនួន800ដុល្លារនិងគាត់របស់ព្រះសង្ឃដែលគាត់ស្រោចទឹកនោះព្រះអង្គមិនទៀមទាសំណង ទេគ្រាន់តែថាជួសជុលទៅបានហើយបានស្រោចទឹកនៅនៅគាត់ថាអាយ៉ែរថយន្តហ្នឹងចាតែតែបើស្រោចទឹកហើយដូចថាមហិទ្ធិឫទ្ធខ្លាំងទីយកតែម្ដងចាបាទនេះដោយសារតែគាត់ទៅចង់ទៅស្រោចទឹកបាទព្រះអង្គនៅវត្តកំសាន្តហ្នឹងគេលឺតំណឹងថាស្រោចទឹកនោះស័ក្តិសិទ្ធិបាទលើករាសីអីចឹងទៅព្រះអង្គ บ่าได้ดาเปิ้ลแล้วนะสะสิทธิ์มุ่นพระองค์สรอยเตียดก่อนจะดอวอดนั่นคือบ่อทำไมคลังรู้จะใช้ได้ชวนเกียแถมมาดอกบ่ไม่ช่วยชวนเกียแถมเอ๊ะน่ะมองให้นะบ่าแต่ถึงไม่จะไปใจดอนหรือว่าบ่าโดยเนี่ยคลาเตาสรอยตึกตลอดไปสรอยตึกวิ่งครูทักก็มีได้บ่าก็มี บ่าจังเตอจํานือยิงเจตะชื่อปន្តែการชื่อก็ត្រូវតែមានការប្រុងប្រយ័ត្នบ่าឥឡូវនេះถ้าครูถนัดตามផ្លូវទៅตามផ្លូវឥឡូវចូលទៅក្នុងវត្តហើយទៅបុកចែកដីទៀតបាទតោះទៅទៀតយើង ចាចូលទៅរឿងទេករណីជិះម៉ូតូវ៉ារថយន្តកុងតឺន័រទៅបុកនឹងរមាក់ម៉ូតូបែកមុខបែកមាត់ ស្ត្រីជាម្ចាស់ស្ត្រីជាម្ដាយម្នាក់ស្រីទ្រហោយំពេលដែលឃើញកូនប្រុសជាម៉ូតូវ៉ារថយន្តកុងតឺន័រជ្រោះទៅបុករមាក់ម៉ូតូហើយអត់មានលុយសងគេចាគ្រោះថ្នាក់នេះបានកើតឡើងនៅម៉ោង10:30នាទីយប់ថ្ងៃទី15សីហានៅមុខផ្ទះលេខ12ដេផ្លូវលេខ206ដប់7ភូមិរុស្សីសង្កាត់ស្ទឹងមន្តីខេមមន្តីហ្វាក់ហ្វៃឃើញហេតុការណ៍ដឹងថាមុនពេលដែលកើតហើយយុវជនវ័យក្មេងពីរនាក់ជាម៉ូតូស្កូពីរពណ៌សបើកបរពីលេខតកាតស្របគ
ហើយមកដល់ចំណុចខាងលើយុវជនវ័យក្មេងឈាមរាវបានបោកវ៉ារថយន្តកុងតឺន័រធ្វើឲ្យចាធ្លាក់ចង្ហុកកូរ៉េចង្កូតទៅបុករមាក់ម៉ូតូបោកបោកច្រាស់ទៅគ្នាបណ្ដាលឲ្យដួលបែកមុខបែកមាត់រងរបួសធ្ងន់ម្នាក់នឹងហ្វ្រាលម្នាក់ហើយប្រភពរដ្ឋបន្តទៀតថាសំណាងល្អហើយដែលទៅបុកនៅរមាក់ម៉ូតូចុះបើហ្វិនជីវីរ៉េចង្កូតទៅបុកនៅរថយន្តកុងតឺន័រនោះច្បាស់ជាស្លាប់តាំងពីអ្នកជាក់ជាមិនខានឡើយចា
ដែលហ្វាតើយន្តកងធ្នើបើកបន្តគន្ទុយគ្នាដោះទៅ6គ្រឿងឯណោះហើយក្រៅពីដកាត់ហេតុអ្នកបើករមាក់ម៉ូតូគ្រាន់តែវាយកម៉ូតូបន្តិចបានទៀមទាសំណងប្រភេទដុល្លារទេហើយយុវជនជាអ្នកបើកម៉ូតូមានឈ្មោះឈុនកុហ្វាលអាយុ16ឆ្នាំស្នាក់នៅភូមិថ្នោតជ្រុំបានទរស័ព្ទហៅម្ដាយយកប្រាក់មកផងម្ចាស់រមាក់ម៉ូតូអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះពេលដែលស្ត្រីជាម្ដាយទៅដល់ភ្លាមមិនបានធ្វើនោះអ្វីទាំងអ
ចាសហើយម៉ូតូដែលជិះនោះមិនមែនជាម៉ូតូរបស់ខ្លួនឯងទៀតជាម៉ូតូរបស់ខ្ចីបងប្អូនទៀតបន្ទាប់ពីយំរៀបរាប់ហួសចិត្តនឹងកូនរួចហើយទើបផងសំណង 20 ដុល្លារចាចាំណាកូនណាឈប់ហើយឈប់ជិះលឿនតទៀតហើយឃើញទេម្ដាយអត់លុយហើយយើងបានខ្ចីម៉ូតូគេបានជិះមកផុតពីភ្នែកម្ដាយខំប្រឹងជិះលឿនបាទជ្រែកចុះជ្រែកឡើងទៅបុកគេឃើញទេ ទីបំផុតម្ដាយមកយំហ្នឹងអូនឯងត្រូវដឹងថាទឹកភ្នែកម្ដាយយំដោយសារអីដោយសារទីមួយគិតឃើញថាគាត់ជាពាក់ប្រាក់គេដោយខ្ចីលុយពីខាងអង្ការគេនោះដើម្បីឲ្យអាកូនឯងហ្នឹងរៀនសូត្រមានមុខមានមាត់មានអនាគតល្អអញ្ចឹងបើខ្ចីម៉ូតូគេមកហើយបែរជាខំជ្រេលិចជ្រេកាទីបំផុតធ្វើឲ្យគាត់ពិបាកចិត្តដដែល បាទអញ្ចឹងឈប់ណាកែខ្លួនកុំឲ្យមានហេតុការណ៍កើតឡើងតទៅទៀតណានេះសំណាងហើយដែលមិនបានស្លាប់ខ្លួននេះបើសិនជាកុងតឺន័រមកມັນខ្ទេចបាត់ទៅហើយបាទឥឡូវនេះសងគេទៅខាងលម៉ក់ប៉ុណ្ណឹងប៉ុន្តែណាម៉ូតូណាតិចទេអស់ប្រហែលបាទនេះហើយជាទុកសោកសម្រាប់ម្ដាយរបស់យើងបាទអញ្ចឹងត្រូវចេះជួយគាត់បាទវ័យប៉ុណ្ណឹងទៅហើយត្រូវទោះបីយ៉ាងណាធ្វើជាកូនល្អ ខំប្រឹងរៀនមកទោះបីមិនទាន់រកអីបានខំប្រឹងរៀនដើម្បីតបស្នងរបស់គាត់វិញបាទហើយក៏ជាអនាគតសម្រាប់ខ្លួនឯងដែរបាទអញ្ចឹងកែខ្លួនអូនណានៅវ័យក្មេងណាបាទតោះទៅទៀតចូលទៅមករឿងទៀតខ្លីរឿងរថយន្តដឹកស្រាបៀបុករថយន្តតាក់ស៊ីម៉ែតសង រថយន្តដឹកស្រាបៀបើកទៅបរថយន្តតាក់ស៊ីម៉ែតមហាកំផែងបណ្ដាលឲ្យក្រពឹតទ្វារមុខចំហៀងខាងឆ្វេងនៅចំណុចមហាវិថីព្រះសីហនុកែងហា1សង្កាត់បឹងកេងកងទី1ខណ្ឌចំការមនកាលពីម៉ោង10និង10នាទីយប់ថ្ងៃទី18សីហាប្រភពព័ត៌មានបានដឹងថារថយន្តបង្កជារថយន្តដឹកស្រាបៀបពណ៌ក្រហមបើកបរតាមផ្លូវលេខ6ចាប់ពីលេខតកាតចំណែករថយន្តតាក់ស៊ីម៉ែតមហាកំផែងពណ៌ផ្ទៃមេឃបើកបរតាមមហាវិថីព្រះសីហនុទៅដល់ពីជើងទ
chôn tạ phí mẹ tiêm tiêu xong đón bì rơi 20 đô la. Rồi chôn bằng có phong bì rơi đô la có bằng chọc rước nên nâng cả lãnh cả hai từ. Chà. Ừ, à, chọc à. Lấy được đo máu này. Đo máu. Bà chọc ơi, từ tiền này chôn bà xong bì là xâm lạm tay chân. Chạy từ đùi điên sọ con tới giờ hai đùi dạp đáy đáy vô. Tầm bì ngay khi ông đạn vô ngay nét.